ួសារ ABC សហការជាមួយនឹងអាជ្ញាធរនិងមន្ត្រីជលផលខេត្តព្រះសីហនុចូលរួមដាំកូនកងកាងជាង700ដើមនៅតំបន់ថារសាអភិរក្សព្រៃកងកាងអូត្រេស្ថិតនៅសង្កាត់លេខ4ក្រុងខេត្តព្រះសីហនុកាលពីចុងសប្តាហ៍កន្លងទៅនេះមានការសហការចូលរួមដាំកូនកងកាងចំនួនជាង700ដើមពីក្រុមគ្រួសារ ABC ព្រមទាំងប្រជាពលរដ្ឋមួយចំនួនដើម្បីជាការបំផុសចលនាដល់យុវជននិងពលរដ្ឋទូទាំងប្រទេសក្នុងការចូលរួមដាំដើមឈើក្នុងឱកាសចុះដាំកូនកងកាងនោះលោកនាយរងខណ្ឌរដ្ឋបាលជលផលខេត្តព្រះសីហនុបានសំណូមពរឲ្យយុវជនទាំងអស់ក៏ដូចជាប្រជាពលរដ្ឋនៅទូទាំងប្រទេសមកលេងនៅខេត្តព្រះសីហនុគួរតែសហការជាមួយនឹងរដ្ឋបាលជលផលខេត្តក្នុងការយកកូនកងកាងមកដាំឲ្យបានម្នាក់មួយដើមដើម្បីជាការរួមចំណែកដ៏សំខាន់និងល្អបំផុតសម្រាប់ប្រជាពលរដ្ឋយើងក្នុងការអភិរក្សធនធានធម្មជាតិធនធានមច្ឆជាតិនៅក្នុងសមុទ្របើតាមលោកនាយរងខណ្ឌព្រៃលិចទឹកនេះគឺជានិរន្តរភាពនៃការកកើតនៃមច្ឆជាតិនិងជីវៈចម្រុះក្នុងសមុទ្រដូច្នេះយើងត្រូវរួមចំណែកថែរក្សានិងអភិរក្សទាំងអស់គ្នាជាមួយគ្នានេះដែរលោកក៏បានកោតសរសើរទៅដល់គ្រួសារ ABC ដែលមានការចូលរួមនិងបំផុសចលនាឲ្យបងប្អូនប្រជាពលរដ្ឋដាំកូនកងកាងដែលជាសម្បត្តិធម្មជាតិមិនអាចខ្វះបានសម្រាប់មច្ឆជាតិសមុទ្រគ្រប់ប្រភេទជាពិសេសព្រៃកងកាងវាមិនត្រឹមតែជាជំរកសម្រាប់ជីវៈចម្រុះរបស់មច្ឆជាតិក្នុងការបន្តពូជតែប៉ុណ្ណោះនោះទេវាក៏ជាអ្នកការពាររឹងមាំនៅពេលមានព្យុះភ្លៀងខ្យល់រលកបោកបក់នឹងការពារនៅគ្រោះធម្មជាតិផ្សេងៗផងដែរ